នេះនៅក្នុងកម្មវិធី Photoshop មើលនៅក្នុង pattern overlay លើ style របស់យើងនេះយើងមានក្នុង pattern នេះមានរូបផ្លែកយើងអាចនាំចូលបានមានច្រើនមែនទែនអាចនាំចូលបានដល់ពី Google មកហើយទាញចូលមកកាន់ Photoshop ដាក់វាចូលក្នុង pattern overlay ទៅប្រើបានជារៀងរហូតទុកប្រើបានដោយ gradient អីចឹងនេះ gradient របស់យើងនេះ gradient មានច្រើនអញ្ចឹងទៅមានពណ៌អីចឹងទុកប្រើបានជារៀងរហូតដូចគ្នាអញ្ចឹងចានេះខ្ញុំនិយាយពីរឿង pattern ឥឡូវយើងធ្វើមិនអញ្ចឹងដើម្បីធ្វើបានគឺយើងបើករូបភាពមកដែលយើងចង់ដាក់ទៅក្នុងកម្មវិធី Photoshop ទុកប្រើហ្នឹងអញ្ចឹងនេះមានរូប2ស្លឹកទេអញ្ចឹងខ្ញុំចង់ដាក់វាចូលក្នុង pattern អញ្ចឹងចុចនៅលើរូបហ្នឹងមក complex ដាក់រូបវាធំ Full HD ទៅដាក់រូប Full HD បាទ RGB color ទៅតែមកយើងគ្រាន់តែចូលចំ layer ទៅមកយើងចូលពាក្យថា edit define pattern ហើយចុចពាក្យ OK ហើយលុបចោលទៅរូបហ្នឹងហើយរូបនេះម្ដងចឹងហ្នឹងដូចគ្នារូបទី2នេះចង់នាំបញ្ចូលហើយរូបភាពយើងយករូបភាពមកច្បាស់មក define pattern ណែរូបទី2ចូលវាមាន7បាទដែរចឹងដល់ពេលនេះខ្ញុំលុបចោលហើយឥឡូវខ្ញុំបើករូបនេះមួយខ្ញុំចាក់ពណ៌ចឹងបើคลิกពីរដងមកបើคลิกពីរដងចូលកន្លែង pattern overlay ហើយចាក់ដាក់ពណ៌ Q ចេញ Q ឲ្យឃើញទេចេញ Q ឲ្យចង់ចេញ Q មិនរៀងមកអញ្ចេះអញ្ចឹងក៏បានហើយអាចអូសអញ្ចឹងមកដូចគ្នាតាយអសចេញមកអញ្ចឹងមាន style អញ្ចឹងទៅតែមកយើងឲ្យព្រីកឲ្យធំឲ្យតូចបានគឺនៅកន្លែងនេះឲ្យធំតូចលេខ scale បាទថាប៉ុណ្ណឹងសិនចុះបាទនឹងរបៀបដាក់នឹងរបៀបប្រើគឺអញ្ចឹងឲ្យអូខេមកនឹងរបៀបដាក់របៀបប្រើដោយរូបនេះអញ្ចឹងខ្ញុំចង់ដាក់ដែរដូចគ្នាពណ៌ក្រហមតែខ្ញុំចង់ដាក់រៀងរូបភាពមាន element ផ្សេងៗអញ្ចឹងទៅអត់ឲ្យក្រហមអញ្ចឹងទេឥឡូវខ្ញុំទៅរកពណ៌ក្រហមមកនេះខ្ញុំដាក់ចេះមើលឃើញទេហើយរូបភាពនេះចេញអញ្ចឹងហ្មងរូបភាពមកមាន element ប្លែកស្អាតឥឡូវរូបនេះមើលរូបនេះមកដូចគ្នាអញ្ចឹងហើយយើងអាចបង្រួមអីអញ្ចឹងទៅរីកអញ្ចឹងមកបាទពេញចិត្តមួយណាយកមួយនឹងទៅនេះរបៀបដាក់នឹងរបៀបប្រើឥឡូវខ្ញុំយកមួយនឹងចោះហើយអាចអូសលើកខិតមកឆ្វេងស្ដាំបានបាទប៉ុណ្ណឹងចង់ឲ្យផុយចុចតែ bevel ទៀតមកផុសតឲ្យយើងនេះតែមិនបាច់ចាំបដោតវាទេយើងគ្រាន់តែយកអញ្ចឹងដាក់តែ pattern បានអូខេ